បាទសួស្តីបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូនេះយើងនឹងរៀនអំពីរបៀបនៃការធ្វើវីដេអូ intro អូខេដែលយើងអាច download ទម្រង់ឬក៏ template ចេញពី YouTube ដើម្បីបង្កើតក្នុងកម្មវិធី Kinemaster អញ្ចឹងសម្រាប់ទម្រង់ free ខ្ញុំនឹងដាក់នៅ link ខាងក្រោមវីដេអូនេះអូខេបងប្អូនអាច download បានសម្រាប់ទម្រង់ free ដែលអត់មានជាប់ logo អូខេ